Bật rằng bố pha chỉ còn bông sao rục ra lò trong còn bông rí cù cá chụp tí nu niềng nhớ nhớ đang sro cao hoa liếng cho bay đông nhông bật rằng tuổi ca nhầm sông bắt nhớ xa anh ra chân đa bên che chú mồm នារីក្រមុំក្រពុំពេញវ័យក៏វ័យបតីកូនថាបានត្រង់បត្រាងនាងស្រីស្រដីស្រតនស្រាប់រៀងកូននុងភៀងត្រាខ្លាំងអូនជាកំឡាំងសាំងលេខបងខ្លាំងព្រោះតែសាំងស្រីបោផាបានត្រង់អោកំពុងសោមបត្រាងខ្ញុំអើយនេះហើយជាត្រូវព្រះបានរីជវៀងកោសាងជញ្ជាំងស្នាមស្នេហ៍អូនបងកំរងសាវរីបោផាជាយក្រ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 ង